ជំរាបសួរបងប្អូនជនរួមជាតិជាទីគោរពថ្ងៃនេះគឺជាថ្ងៃច័ន្ទ1300ខែបឋមសាឆ្នាំមមែសពស័កពុទ្ធសករាជ2559ត្រូវនៅថ្ងៃទី13ខែកក្កដាគ្រិស្តសករាជ2015នៅពេលនេះសូមអញ្ជើញបងប្អូនជនរួមជាតិតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដូចតទៅរដ្ឋសភាអនុម័តសេចក្តីព្រាងច្បាប់ដោយគ្មានការចូលរួមពីគណៈបកសម្លេងភាគតិចលោកអ្នកនាងជាទីមេត្រីរដ្ឋសភាជាតិនៃព្រះរាជាណាចក្រកម្ពុជានាព្រឹកថ្ងៃច័ន្ទទី13ខែកក្កដានេះបានបើកសម័យប្រជុំពេញអង្គលើកទី4នីតិកាលទី5ដើម្បីអនុម័តសេចក្តីព្រាងច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលដ៏មានភាពជំរងចម្រាស់នៅក្នុងកិច្ចប្រជុំនេះគេមិនឃើញមានការចូលរួមពីសំណាក់តំណាងរាស្ត្រទាំង55រូបរបស់គណៈបក្សសង្គ្រោះជាតិឡើយដោយគណៈបក្សនេះបានធ្វើពហិការមិនចូលប្រជុំដោយខ្លួនយល់ឃើញថាច្បាប់នេះមិនទាន់មានការពិគ្រោះយោបល់ពេញលេញពីគ្រប់ភាគីពាក់ព័ន្ធនៅឡើយទេនៅក្នុងសេចក្តីថ្លែងការណ៍របស់គណៈបក្សសង្គ្រោះជាតិជិមផ្សាយកាលពីម្សិលមិញនេះគណៈបក្សនេះបានបញ្ជាក់ថាគណៈបក្សសង្គ្រោះជាតិពិនិត្យឃើញថាខ្លឹមសារទាំងមូលនៃសេចក្តីព្រាងច្បាប់នេះមានលក្ខណៈគៀបសង្កត់កម្រិតសិទ្ធិសេរីភាពបុគ្គលក្នុងការសំដាយមតិនិងក្នុងការចូលរួមជីវភាពសង្គមសេដ្ឋកិច្ចនយោបាយប៉ះពាល់ដល់លំហប្រជាធិបតេយ្យដែលផ្ទុយពីរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាមាត្រា35ផ្ទុយពីអនុសញ្ញានិងកតិកាសញ្ញាអន្តរជាតិផ្សេងៗទៀតដែលកម្ពុជាបានចុះហត្ថលេខាដូច្នេះដំណើររាជទាំងអស់មកពីគណៈបក្សសង្គ្រោះជាតិសូមប្រកាសធ្វើពហិការដោយមិនចូលរួមអនុម័តលើសេចក្តីព្រាងច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលក្នុងកិច្ចប្រជុំសភាពេញអង្គនាថ្ងៃទី13ខែកក្កដាឆ្នាំ2015នេះឡើយសូមជម្រាបថាស្របពេលដែលរដ្ឋសភាជាតិកំពុងពិភាក្សានឹងអនុម័តសេចក្តីព្រាងច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលនេះសង្គមស៊ីវិលព្រះសង្ឃប្រជាពលរដ្ឋរងគ្រោះដីធ្លីយុវជននិងអង្គការនានាប្រមាណ500អង្គនិងអ្នកបានប្រមូលផ្តុំគ្នាដង្ហែក្បួននៅមន្ទីររដ្ឋសភាដើម្បីទាមទារឲ្យរដ្ឋសភាទម្លាក់ចោលនូវសេចក្តីព្រាងច្បាប់ដ៏ចម្រូងចម្រាសមួយនេះប៉ុន្តែក្បួនដង្ហែរបស់ក្រុមប្រជាពលរដ្ឋព្រះសង្ឃនិងយុវជនត្រូវបានរារាំងដោយកងកម្លាំងប៉ូលីសនិងកងសន្តិសុខខណ្ឌដូនពេញត្រង់ចំណុចចិត្តរង្វង់មូលសម្ដេចជួនណាតលោកកុលបញ្ញាប្រធានប្រតិបត្តិអង្គការ Confrel បានឲ្យដឹងថាច្បាប់ថ្មីនេះមានលក្ខណៈរដ្ឋបិទសេរីភាពខ្លាំងទោះជាមានការកែសម្រួលបន្តិចបន្តួចក៏ដោយលោកថាមានត្រាខ្លះនៃច្បាប់នេះចែងថាអង្គការណាដែលមិនបានចុះបញ្ជីការហើយធ្វើការងារប៉ះពាល់ដល់សន្តិភាពសាធារណៈអង្គការនោះគឺបានប្រព្រឹត្តនៅបទល្មើសខុសច្បាប់ចំណុចទាំងនេះហើយគឺជាការរឹតបិទសេរីភាពច្បាប់ដែលគេចែងដែលគេធ្លាប់ធ្វើមិញមានតែ42នេះគឺសំដីថាបើសិនយើងចង់ធ្វើច្បាប់ដោយច្បាប់នឹងការពារសិទ្ធិនឹងបញ្ញាឧទាហរណ៍ថាឥឡូវអង្គការសង្គមស៊ីវិលមានចុះឈ្មោះអត់ចុះឈ្មោះអីអញ្ចឹងស្អីស្អីដែលសេរីភាពកើតមានហើយហ្នឹងគេមានជាសមាគមជាសហគមន៍ជាអង្គការអីហើយហ្នឹងឲ្យគេដំណើរការទៅអ្នកណាអត់ចុះឈ្មោះអត់ចុះឈ្មោះទៅពួកគេមិនចង់ឲ្យរដ្ឋការពារបាទយើងធ្វើច្បាប់យើងអត់ធ្វើអញ្ចឹងយើងទៅធ្វើច្បាប់ថាអ្នកណាអត់ចោះឈ្មោះជាធ្វើសកម្មភាពទៅច្បាប់អញ្ចឹងយើងលែងធ្វើច្បាប់នោះដើម្បីការពារសិទ្ធិភាពរបស់ជាប្រដ្ឋហើយការពារសិទ្ធិភាពសមាគមយើងទៅធ្វើច្បាប់មួយដាក់បទល្មើសទៅលើសិទ្ធិភាពធ្វើសមាគមវិញនេះគឺអញ្ចឹងបានយើងមិនទទួលយកបានទេនៅការធ្វើច្បាប់ទៅបោះច្បាប់នោះអាចនៅតែអនុម័តបច្ចេកថាគោលផលរបស់ NGO តើយ៉ាងម៉េចដែរយើងនៅតែមិនទទួលយកចឹងច្បាប់ហ្នឹងគឺច្បាប់ហ្នឹងគឺរំលោភទៅលើរដ្ឋធម្មនុញ្ញរំលោភទៅលើអាគេហៅថាបញ្ញត្តិដែលយើងចង់បានហ្នឹងគឺថាយើងចង់បានច្បាប់មួយការពារសិទ្ធិធ្វើសមាគមរបស់ប្រជាពលរដ្ឋ
ហើយបើសិនគោលម្ហោរបស់ NGO តើគិតយ៉ាងម៉េចបន្តទៀតបើសិនបាទឥឡូវខែនេះអនុម័តរួចបាទគួរថាអនុម័តរួចហើយតើគោលម្ហោររបស់ NGO យ៉ាងម៉េចដែរការងារតស៊ូមតិដើម្បីតបាឲ្យទម្លាក់ច្បាស់មកចោលយើងនៅបន្តធ្វើហើយយើងនៅមានក្រុមយើងជជែកគ្នាដែរដើម្បីមានក្រុមមួយគ្រប់មើលការអនុវត្តច្បាប់ពពួរច្បាប់នេះយើងដឹងថាបង្កើតហើយដើម្បីទៅដាក់មុខសញ្ញាដាក់សម្ពាធទៅលើអង្គការមួយចំនួននេះតែគាត់គិតថាទៅទៅធ្វើជាបន្ទាន់ដើម្បីដកពួកគេចេញពីទីបញ្ជីលុបមុខពួកគេចេញឬក៏មិនឲ្យពួកគេធ្វើកម្មភាពអញ្ចឹងយើងមានក្រុមមួយដើម្បីគ្រប់មើលការអនុវត្តច្បាប់នេះសូមបញ្ជាក់ថារដ្ឋសភាជាតិបានអនុម័តសេចក្តីព្រាងច្បាប់នេះមួយជំពូកម្ដងមួយជំពូកម្ដងដោយសំឡេង68លើ68គឺសុទ្ធតែសំឡេងមកពីគណៈបកប្រជាជនកម្ពុជាហើយគ្មានដំណារីគណៈបកសង្គ្រោះជាតិណាម្នាក់ចូលរួមប្រជុំឡើយដំណារីអំពីមនេះឲ្យអង្គការសហប្រជាជាតិជួយអ្នកជាប់ឃុំនៅព្រៃស្ពឺបានទៅផ្ទះតាមការចុះផ្សាយរបស់គេហទំព័រ Cambodia Daily បានបង្ហាញឲ្យដឹងថាបន្ទាប់ពីមានអធិការកិច្ចនៅមណ្ឌលបណ្ដោះបណ្ដាវិជ្ជាជីវៈពោធិ៍សែនជ័យនៅក្រុងភ្នំពេញកាលពីថ្ងៃអង្គារដំណារីគណៈបកសង្គ្រោះជាតិលោកស្រីកែសវណ្ណរតកាលពីថ្ងៃពុធបានមានប្រសាសន៍ថាលោកស្រីកំពុងស្វាស្វែងសុំជំនួយពីអង្គការសហប្រជាជាតិក្នុងការដឹកជញ្ជូនទៅផ្ទះវិញនៅអ្នកជាប់ឃុំរាប់សិបនាក់នៅកន្លែងឃុំខ្លួនដែលមានឈ្មោះអាក្រក់ដែលសុំអង្វរឲ្យមានការដោះលែងអំឡុងទស្សនកិច្ចរបស់លោកស្រីគេហទំព័រ Cambodia Daily ដដែលនេះក៏បានបញ្ជាក់ឲ្យដឹងថាលោកស្រីគិតថាប្រសិនបើយើងធ្វើការជាមួយនៅអង្គការសហប្រជាជាតិវានឹងលឿនជាងធ្វើការជាមួយនៅមន្ទីរសង្គមគិច្ចរាជធានីពីព្រោះមន្ទីរសង្គមគិច្ចនឹងចាំបាច់ត្រូវបំពេញឯកសារថែមទៀតដើម្បីដោះលែងនិងដឹកជញ្ជូនអ្នកជាប់ឃុំការពីរសៀលថ្ងៃអង្គារនៅពេលដំណើររាជគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាក្នុងគណៈកម្មការសុខាភិបាលរបស់សភាបានធ្វើដំណើរចុះពិនិត្យមណ្ឌលនេះដែលគេស្គាល់ថាព្រៃស្ពឺនោះមនុស្សជាច្រើនក្នុងចំណោមជិត100នាក់នៅមណ្ឌលនេះបានសុំអង្វរសុំឲ្យដោះលែងពួកគេលោកស្រីសវណ្ណរតដែលជាប្រធានគណៈកម្មការនេះបានសន្យានឹងពួកគេថាលោកស្រីនឹងតាក់ទងទៅអង្គការសហប្រជាជាតិនៅព្រឹកថ្ងៃស្អែកយោងតាមអ្នកជាប់ឃុំក្នុងក្រមសិទ្ធិមនុស្សបានឲ្យដឹងថាការរំលោភបំពានលើផ្លូវកាយនិងផ្លូវភេទកើតឡើងច្រើននៅព្រៃស្ពឺឬឯស្ថានភាពសុខភាពនិងអនាម័យវិញអាក្រក់ហួសពីការស្មានការបណ្ដុះបណ្ដាលវិជ្ជាជីវៈគឺគ្មានទេនៅទីនោះតាក់ទងកាលពីថ្ងៃពុធលោកស្រីសវណ្ណរតបានមានប្រសាសន៍ថាលោកស្រីមិនអាចតាក់ទងមន្ត្រីនៅអង្គការសហប្រជាជាតិដែលលោកស្រីមិនបានប្រាប់ឈ្មោះបានទេលោកស្រីបានមានប្រសាសន៍បន្តទៀតថាលោកស្រីបាននិយាយជាមួយនឹងប្រធានមន្ត្រីសង្គមគិច្ចរាជធានីលោកសុនសុផលដែលបានប្រាប់លោកស្រីថាលោកកំពុងដំណើរការរៀបចំការដឹកជញ្ជូនអ្នកជាប់ឃុំមួយចំនួនដើម្បីឲ្យពួកគេអាចត្រឡប់ទៅខេត្តកំណើតរបស់ខ្លួនវិញលោកស្រីវ៉ាន់ហ៊ីលីតំណាងការិយាល័យស្នងការជាន់ខ្ពស់របស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សបានមានប្រសាសន៍តាមរយៈសារអេឡិចត្រូនិកកាលពីថ្ងៃពុធថាលោកស្រីកែសវណ្ណរតមិនបានតាក់ទងការិយាល័យរបស់លោកស្រីទេប៉ុន្តែនឹងជួយជន់ជប់ឃុំឲ្យបានត្រឡប់ទៅផ្ទះវិញបើមានការស្នើសុំលោកស្រីបានមានប្រសាសន៍ថា OHCHR ទៅមើលប្រេសពឺជាងទៀងទាត់ហើយយើងតែងតែត្រៀមជួយអ្នកដែលចង់ចាក់ចេញលោកស្រីបានបន្ថែមថាស្ថានភាពនៅព្រៃស្ពឺនៅមណ្ឌលឃុំខ្លួនស្រដៀងនេះនៅតែជាកង្វល់នៅឡើយលោកស្រីវ៉ាន់ហ៊ីលីបានមានប្រសាសន៍ដល់អំពាវនាវឲ្យពិនិត្យការអនុវត្តនៃការប្រមូលនិងឃុំខ្លួនមនុស្សដែលមិនបានប្រព្រឹត្តកំហុសដោយក្រន់តែមើលឃើញភាពក្រីក្រនិងគ្មានផ្ទះសម្បែងនោះថាសេចក្តីត្រូវការនៅតែបន្តយ៉ាងហោចណាស់តែកតឹងទៅនឹងឆ្នាំ8អាហារនិងអនាម័យរបស់អ្នកដែលត្រូវគេចាប់ប្រមូលនិងខត់ទុកនៅតាមមណ្ឌលនានាការបើកដំណើរការទីសត្តឃាតស្តង់ដាពញ្ញាដល់ខែតុលាលោកអ្នកនាងជាទីមេត្រី
ព័ត៌មានសេដ្ឋកិច្ចពីគេហទំព័រភ្នំពេញប៉ុបបានចុះផ្សាយឲ្យដឹងថាអ្នកតំណាងមកពីក្រុមហ៊ុនផលិតកម្មក្នុងស្រុកបានឲ្យដឹងការពីម្សិលមិញថាប្រទេសកម្ពុជានឹងត្រូវរងចាំរហូតដល់ខែតុលាក្នុងការកែច្នៃសាច់គោរបស់ប្រទេសអូស្ត្រាលីគណៈម៉ាស៊ីនសម្រាប់បំពាក់ទីសត្វតិឃាតទំនើបបំផុតរបស់ប្រទេសនេះស្ថិតនៅក្នុងដំណើរការត្រួតពិនិត្យរបស់កុយនៅឡើយលោកហៅស៊ីមលៀងនាយកគ្រប់គ្រងរបស់ក្រុមហ៊ុន SLN Meat Supply បានថ្លែងថាក្រុមហ៊ុនរបស់លោកបានបញ្ចប់ការសាងសង់ទីសត្វតិឃាតរួមហើយដែលមានតម្លៃ15លានដុល្លារអាមេរិកនៅភូមិព្រែកតាល់ខេត្តព្រះសីហនុនឹងថាការដំឡើងម៉ាស៊ីននេះគឺជាជំហានបញ្ចប់មុនពេលការផលិតចាប់ផ្ដើមគេហទំព័រភ្នំពេញប៉ុតដដែលនេះក៏បានបន្ថែមឲ្យដឹងទៀតថាកន្លងមកលោកស៊ីមលៀងបានប្រាប់ភ្នំពេញប៉ុតថាទីសត្វតិឃាតនេះអាចនឹងត្រូវបានចាប់ផ្ដើមដំណើរការនៅខែឧសភាលោកលើកឡើងថាមានបញ្ហាមួយជាមួយនឹងម៉ាស៊ីននេះនៅឯស្នាក់ការកុយដំណើរការឆ្លងកាត់កុយត្រូវការពេលវេលាលោកបន្តថាយើងរំពឹងថាបញ្ហានេះនឹងត្រូវបញ្ចប់ក្នុងពេលឆាប់ៗនេះហើយយើងនឹងចាប់ផ្ដើមការផលិតនៅថ្ងៃទី1ខែតុលារដ្ឋាភិបាលរបស់អូស្ត្រាលីបានអនុម័តលើការនាំចិញ្ចឹមសត្វគោរស់មកប្រទេសកម្ពុជាសម្រាប់ចិញ្ចឹមនិងសម្រាប់យកសាច់នៅរដូវក្តៅរហូតដល់ 30% នៃសាច់គោដែលបានផលិតនិងលក់នៅក្នុងប្រទេសកម្ពុជាដើម្បីបំពេញតម្រូវការដែលកំពុងកើនឡើងរបស់ភោជនីយដ្ឋានបរទេសនៅក្នុងស្រុកសាច់គោដែលនៅសល់នឹងត្រូវនាំចិញ្ចឹមទៅបណ្ដាប្រទេសជិតខាងក្រមយុវជនយល់ថារដ្ឋាភិបាលផ្ដល់អញ្ញាតបានធ្វើអាជីវកម្មរ៉ែពុំមានភាពស្មោះត្រង់ត្រឡប់មកឯព័ត៌មានមួយទៀតពីគេហទំព័រអាស៊ីសេរីបានចុះផ្សាយឲ្យដឹងថាមន្ត្រីទទួលបន្ទុកគម្រោងសម្បត្តិប្រេងកាតនិងរ៉ែអះអាងថាកម្ពុជាពុំដែលបានអនុញ្ញាតឲ្យនាំចិញ្ចឹមរ៉ែនិងលោហៈផ្សេងៗទៀតក្រៅពីខ្សាច់នោះទេក៏ប៉ុន្តែក្រមយុវជនបង្ហាញជំនឿថាជំហររបស់រដ្ឋាភិបាលនេះគឺវាផ្ទុយពីអ្វីដែលកម្ពុជាកំពុងប្រឈមទៅវិញក្រមយុវជនចាត់ទុកថាការផ្ដល់អញ្ញាតបានឲ្យក្រុមហ៊ុនឯកជនធ្វើអាជីវកម្មលើគម្រោងវិនិយោគរ៉ែនិងប្រេងកាតដែលរដ្ឋាភិបាលតែអនុវត្តក្នុងពេលកន្លងទៅរកឃើញថានៅតែមានភាពលាក់លៀមនិងមិនស្មោះត្រង់ដោយការអះអាងនោះឡើយការថ្លែងដូចនេះរបស់ក្រុមយុវជនដែលធ្វើឡើងនៅក្នុងវេទិកាយុវជនក្រោមប្រធានបទធនធានយើងអនាគតយើងកាលពីព្រឹកថ្ងៃទី12កក្កដានាវិទ្យាស្ថានជាតិអប់រំក្រុមយុវជនចាត់ទុកថាការធ្វើអាជីវកម្មរ៉ែនិងប្រេងកាត់នៅតែជាបញ្ហាប្រឈមខ្ពស់នៅឡើយមិនដោយការបកស្រាយរបស់មន្ត្រីជំនាញរដ្ឋាភិបាលដែលអះអាងថាកម្ពុជាមិនបណ្ដែតបណ្ដាឲ្យមានភាពមិនស្មោះត្រង់កើតឡើងក្នុងការធ្វើអាជីវកម្មរ៉ែនិងលោហៈផ្សេងទៀតនោះទេគេហទំព័រអសិសរ័យដដែលនេះក៏បានលើកឡើងឲ្យដឹងតាមរយៈនិស្សិតឆ្នាំទី3ផ្នែកភាសាអង់គ្លេសនៃវិទ្យាស្ថានភាសាបរទេសនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញលោកច័ន្ទវិបុលឲ្យដឹងក្រោយពីបញ្ចប់វេទិកាថាការបកស្រាយពីជំហររបស់មន្ត្រីរដ្ឋាភិបាលក្នុងការគិតគូរពីដំណាក់ភាពនៃការធ្វើអាជីវកម្មរ៉ែនិងប្រេងកាតដោយស្មោះត្រង់នោះមិនអាចជឿទុកចិត្តបានឡើយលោកបន្តថាមានក្រុមហ៊ុនជាច្រើនដែលទទួលបានសិទ្ធិក្នុងការរុករករ៉ែនិងលោហៈផ្សេងៗបានបង្កភាពស្មុគស្មាញធ្វើឲ្យសហគមន៍នៅមូលដ្ឋានត្រូវប្រឈមជាពិសេសប៉ះពាល់ធ្ងន់ធ្ងរដល់បរិស្ថាននិងសង្គមលោកបន្តថាវាមិនអាចឆ្លើយតបទៅនឹងទស្សនវិជ្ជាជាទូទៅដែលវាមានផលប៉ះពាល់ខ្លាំងទៅលើវិស័យរ៉ែនៅក្នុងប្រទេសកម្ពុជាលោកជាងសុខានាយកប្រតិបត្តិនៃអង្គការកម្មវិធីអភិវឌ្ឍធនធានយុវជនទទួលស្គាល់ថាក្នុងពេលកន្លងទៅបញ្ហារ៉ែនេះពិតជាមានភាពស្មុគស្មាញមែនក៏ប៉ុន្តែលោកអះអាងថាមកដល់ពេលនេះវិស័យដែលធ្លាប់មានភាពរង្គោះរង្គើនេះហាក់បានស្ងប់ស្ងាត់ទៅវិញខ្លះហើយលោកបន្តថាស្ថាប័នជំនាញរបស់រដ្ឋមួយនេះហាក់បានកែប្រែគោលនយោបាយរបស់ខ្លួនរហូតសម្រេចលុបចោលគម្រោងវិនិយោគនានារបស់ក្រុមហ៊ុនខ្លះថែមទៀតផងរបាយការណ៍ក្រសួងរ៉ែនិងធម្មពលឲ្យដឹងថាបច្ចុប្បន្នមានក្រុមហ៊ុនប្រមាណ90ក្រុមហ៊ុនដែលបន្តទទួលសិទ្ធិវិនិយោគលើវិស័យរ៉ែនិងលោហៈនៅកម្ពុជា
ទួលលេខនេះត្រូវបានលុបចោលពីជាង200ក្រុមហ៊ុនកាលពីឆ្នាំមុនហើយការផ្ដល់អាជ្ញាប័ណ្ណថ្មីណាមួយជំវិញការរុករកនិងធ្វើអាជីវកម្មរ៉ែពុំមានទៀតឡើយអភិបាលស្រុកភ្នំក្រវាញប្រមានប្រើផ្លូវច្បាប់បង្ខំពលរដ្ឋពីគ្រួសារឲ្យរុះរើផ្ទះចេញពីដីរដ្ឋត្រឡប់មកឯព័ត៌មានដេតលីពីគេហទំព័រអស៊ីសេរីបានចុះផ្សាយឲ្យដឹងថាអភិបាលស្រុកភ្នំក្រវាញខេត្តពោធិ៍សាត់ប្រមានប្រើវិធានការច្បាប់ដើម្បីបង្ខំឲ្យប្រជាពលរដ្ឋពីគ្រួសាររុះរើផ្ទះសម្បែងនិងតូបលក់ដូរចេញពីដីចំណីបឹងរបស់រដ្ឋប៉ុន្តែពលរដ្ឋនិងមន្ត្រីសិទ្ធិមនុស្សយល់ថាវិធានការមិនដេញចេញនេះគឺពុំមានភាពចាំបាច់នោះឡើយអភិបាលស្រុកភ្នំក្រវាញឲ្យដឹងនៅថ្ងៃទី11ខែកក្កដាថាអាជ្ញាធរមានសមត្ថកិច្ចនឹងចាត់វិធានការផ្លូវច្បាប់ចំពោះពលរដ្ឋពីរគ្រួសារដែលរំលោភកាន់កាប់លើដីបឹងអំពួចស្ថិតនៅភូមិជ្រៃក្រំឃុំផ្ទះរងអាជ្ញាធរអះអាងថាពលរដ្ឋទាំងពីរគ្រួសារគឺមួយគ្រួសារមានដីកាន់កាប់នៅមិនឆ្ងាយប៉ុន្មានពីបឹងនោះទំហំជាង6ហិកតានិងមួយគ្រួសារទៀតមានដីទំហំជាង10ហិកតាហើយចង់មករំលោភយកដីបឹងទៀតអភិបាលស្រុកភ្នំក្រវាញលោកសូសាហុងចេញសេចក្តីជូនដំណឹងចុះថ្ងៃទី6ខែកក្កដាឆ្នាំ2015មួយច្បាប់ឲ្យពលរដ្ឋពីរគ្រួសាររុះរើផ្ទះរោងគោតូបលក់ចាប់ហួយនិងដំណាំដាំដុះចេញពីដីបឹងតែលោកថាបើពលរដ្ឋមិនព្រមរុះរើចេញក្នុងរយៈពេល15ថ្ងៃតាមសេចក្តីជូនដំណឹងគឺផុតកំណត់នៅថ្ងៃទី21ខែកក្កដានោះអាជ្ញាធរនឹងប្រើវិធានការច្បាប់មួយជំហានទៀតដោយមិនដាក់កម្លាំងទៅរុះរើផ្ទះទាំងបង្ខំនោះទេគេហទំព័រអស៊ីសេរីដដែលនេះក៏បានបង្ហាញឲ្យដឹងទៀតថាចំណែកភាគីប្រជាពលរដ្ឋវិញអះអាងថាបើរដ្ឋត្រូវការដីបឹងនោះទៅអភិវឌ្ឍអ្វីមួយដើម្បីបម្រើប្រយោជន៍រួមពួកគាត់នឹងមិនជំទាស់ឡើយតែសូមឲ្យអាជ្ញាធរបញ្ជាក់ឲ្យបានច្បាស់ថាតើការដកហូតដីបឹងនោះដើម្បីយកទៅធ្វើអ្វីពួកគេថាដីរបស់ខ្លួននៅកន្លែងផ្សេងគឺស្ថិតនៅឆ្ងាយពីបងប្អូនអ្នកស្រុកភូមិសាលារៀននិងទីវត្តអារាមមន្ត្រីសម្របសម្រួលនៃសមាគមអាត60ប្រចាំខេត្តពោធិ៍សាត់លោកភួនសុធាដែលបានចុះអង្កេតករណីនេះថ្លែងថាអ្នកភូមិជ្រៃក្រំនៅឃុំផ្ទះរងចំនួន60នាក់នាំគ្នាផ្តិតមេដាយទទួលស្គាល់ថាពលរដ្ឋទាំងពីរគ្រួសារពិតជារស់នៅលើផ្ទៃបឹងរបស់រដ្ឋជាយូរមកហើយមែនលោកថាអាជ្ញាធរក៏បីផ្តល់ឱកាសឲ្យប្រជាពលរដ្ឋស្នាក់នៅបណ្ដោះអាសន្នហើយរដ្ឋអភិវឌ្ឍនៅពេលណាចាំដោះយកចុះលោកអ្នកនាងជាទីមេត្រីព័ត៌មានជាតិដែលជម្រាបជូនដោយនាងខ្ញុំរស់មារីយ៉ានៅពេលនេះសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះជាបន្តទៅទៀតនេះសូមតាមដានទស្សនាព័ត៌មានអន្តរជាតិភារយាលោកណាជីបប្រឈមមុខនឹងការស៊ើបអង្កេតលោកអ្នកនាងជាទីមេត្រីងារមកឯព័ត៌មានអន្តរជាតិពីគេហទំព័រភ្នំពេញប៉ោបានចុះផ្សាយដឹងថាក្រុមអាជ្ញាធរម៉ាឡេស៊ីដែលកំពុងស៊ើបអង្កេតលោកនាយករដ្ឋមន្ត្រីណាជីបរ៉ាហ្សាក់បាននិយាយថាពួកគេក៏កំពុងពិនិត្យមើលការចាប់ប្រកាន់ថាប្រាក់2លានរីងហ្គីតស្មើនឹង529,000ដុល្លារដែលត្រូវបានដាក់ចូលក្នុងគណនីរបស់ភារយារបស់គាត់កាលពីដើមឆ្នាំនេះគេហទំព័រភ្នំពេញប៉ោដដែលនេះបានបញ្ជាក់ឲ្យដឹងទៀតថាការចាប់ប្រកាន់ប្រឆាំងនឹងលោកស្រីរ៉ូស្មាមែនសើគឺជាការបរាជ័យមួយទៀតសម្រាប់លោកណាជីបដែលកំពុងត្រូវគេស៊ើបអង្កេតស្ដីពីការសង្ស័យថាប្រាក់រាប់រយលានដុល្លារមកពីមូលនិធិវិនិយោគរដ្ឋមួយ MDB បានហូរចូលក្នុងគណនីផ្ទាល់ខ្លួនរបស់លោកគេហទំព័រស៊ើបអង្កេតដែលមានមូលដ្ឋាននៅក្រុងឡុងសារ៉ាវ៉ាក់រីផតបាននិយាយពីថ្ងៃប្រហោះថាការស៊ើបអង្កេតក្នុងរឿងក្តីមូលនិធិមួយ MDB បានបង្ហាញថាប្រាក់ត្រូវបានដាក់ក្នុងគណនីរបស់លោកស្រីរ៉ូស្មាក្នុងធនាគារតំបន់មួយក្នុងការបញ្ចូលប្រាក់8លើកកាលពីដើមឆ្នាំនេះចិនតវ៉ាចំពោះការកោតទោសរបស់អាមេរិកអំពីការធ្វើមេត្តាភូមិនិវត្តអំបូអ៊ូហ្គ័រងារមកឯព័ត៌មានអន្តរជាតិមួយទៀតពីគេហទំព័រភ្នំពេញប៉ុស្តិ៍បានលើកឡើងឲ្យដឹងតាមរយៈក្រសួងការបរទេសចិនបានធ្វើការតវ៉ាចំពោះការកោតទោសរបស់អាមេរិក
ស្ដីពីការបញ្ជូនក្រុមជនអំបូអ៊ូហ្គួមួយក្រុមចេញពីប្រទេសថៃកាលពីសប្តាហ៍មុនខណៈដែលទូរទស្សន៍រដ្ឋបានបង្ហាញរូបភាពជាច្រើននៃអ្នកដែលបានត្រឡប់វិញខ្លះដែលមានក្រណាត់រុំគ្របក្បាលរបស់ពួកគេចិត្តអំបូអ៊ូហ្គួររាប់រយរាប់ពាន់នាក់ដែលមានបំណងភៀសខ្លួនពីភាពវឹកវរនៅតំបន់ស៊ីនជៀងភាគខាងលិចរបស់ចិនបានធ្វើដំណើរដោយខុសច្បាប់ឆ្លងកាត់តំបន់អាស៊ានទៅកាន់ប្រទេសទួគីការបញ្ជូនអំបូអ៊ុយហ្គោចំនួន109នាក់ចេញពីប្រទេសថៃក្នុងសប្តាហ៍នេះបានបង្កកំហឹងនៅប្រទេសទួគីដែលជាលំនៅឋានរបស់អំបូអ៊ុយហ្គោដ៏ធំមួយនិងបានបង្កជាក្តីបារម្ភយ៉ាងជ្រាលជ្រៅក្នុងចំណោមក្រុមសិទ្ធិមនុស្សនិងអាមេរិកដោយសារការភ័យខ្លាចថាពួកគេត្រូវធ្វើបាបនៅពេលដែលពួកគេត្រឡប់ទៅវិញនៅក្នុងសេចក្តីថ្លែងការណ៍មួយពីរាត្រីថ្ងៃសៅរ៍ក្រសួងការបរទេសចិនបាននិយាយថាសេចក្តីថ្លែងការណ៍របស់អាមេរិកបានបំភ្លៃការពិតមានភាពលំអៀងនិងបានត្រឹមលើកទឹកចិត្តឲ្យមានអន្តរប្រវេសខុសច្បាប់ថែមទៀតលោកអ្នកនាងជាទីមេត្រីព័ត៌មានសង្ខេបរបស់ក្រុមការងារនាងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំយូច័ន្ទធីនីសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលបានតាមដានទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ទីបញ្ចប់សូមអរគុណសូមគោរពលា